លោកណានៀងជាទីមេត្រីក្នុងចំណោមបញ្ហាជាច្រើនបញ្ហាមួយដែលពិភពលោកកំពុងជួបប្រទេសគឺការកើនឡើងនៃចំនួនប្រជាជនចំនួនប្រជាជនពិភពលោកនាប៉ែលនេះលើសពី8ពាន់លាននាក់ហើយកំពុងតែបន្តកើនឡើងដែលប៉ះពាល់ទៅដល់គ្រប់ទិដ្ឋភាពនៃការរស់នៅរាប់ចាប់តាំងពីការបែងចែកទុនធាននិងនិរន្តរភាពបរិស្ថានរហូតទៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសេវាសង្គម ក <Quita> ារស្វែងយល់ពីផលប៉ះពាល់នៃគํานានេះជាពិសេសនៅក្នុងបរិបទនៃនិនធានការក្នុងតំបន់ខខៗគ្នាមានសារៈសំខាន់សម្រាប់ការបង្កើតគោលនយោបាយនិងយុទ្ធសាស្ត្រប្រកបដោយប្រសិទ្ធភាពថ្ងៃនេះយើងមកស្វែងយល់ពីបញ្ហានេះជាមួយអ្នកនាងស្រីងដាលីនកានិកាកានិកាតើគํานានចំនួនប្រជាជនលើសប៉ះពាល់ដូចម្ដេចខ្លះទៅដល់បរិស្ថានសង្គមនិងសេដ្ឋកិច្ច ចាសយោងតាមគេហទំព័រ Population Media ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកកាលឡើងនៃចំនួនប្រជាជនច្រើនបានប៉ះពាល់យ៉ាងខ្លាំងទៅលើបរិស្ថានធ្វើមានការថយចុះនៃធនធានធម្មជាតិនិងរួមចំណែកដល់ការរីករាលដាលបរិស្ថាន បើសិនតែគំដែនប្រជាជនកាន់តែច្រើនការកាប់រុក្ខជាតិនិងប្រៃកាន់តែច្រើនដើម្បីធ្វើកសិកម្មនិងបងកើតជាហេដ្ឋារចនាសម្ព័ន្ធនានាផ្ទះសម្បែងជាដើមជាមួយគ្នានេះប្រព័ន្ធអេកូឡូស៊ីក៏រងផលប៉ះពាល់ផងដែរដែលជាមូលហេតុសំខាន់បណ្ដាលឲ្យមានការផុតពូជនៃប្រភេទសត្វមួយចំនួនដោយបាត់បង់ទីជម្រកក្នុងការបาะបានជាដើម ដំណើរការធម្មពលកាន់តែច្រើននាំឲ្យមានការបំភាយកាបូនកាន់តែខ្ពស់ដែលធ្វើឲ្យការកើនឡើងកម្ដៅកាន់តែខ្លាំងឡើងការកើនឡើងការប្រើប្រាស់ធនធានដើម្បីរស់បានបង្កកើតឲ្យមានកាក់សំណល់នេះកាន់តែច្រើនប៉ះពាល់ដល់ប្រព័ន្ធគ្រប់គ្រងកាក់សំណល់និងរួមចំណែកដល់ការបំពុលខ្យល់ទឹកនិងដីមនុស្សកាន់តែច្រើនត្រូវការអាហារទឹកធម្មពលនិងធនធានផ្សេងៗទៀតកាន់តែកើនឡើងប្រសិនបើគ្រប់គ្រងមិនបានល្អវាអាចនាំឲ្យមានការកើនបំลายដែលនាំឲ្យមានអសន្តិសុខស្បៀងនិងកង្វះ អះាររូបថំផងដែរមិនត្រឹមតែប៉ុណ្ណោះកំណើនប្រជាជនហូប្រមាណក៏អាចដាក់សម្ពាធដល់សេវាសាធរណៈផ្សេងទៀតដែរដូចជាប្រព័ន្ធថែទាំសុខភាពការអបរំនិងប្រព័ន្ធដឹកជញ្ជូនជាដើមដែលអាចមិនគ្រប់គ្រាន់តាមតម្រូវការគេហាក់ទំព័តដល់ដែរបានលើកឡើងទៀតថាប្រជាជនក៏ងាយនឹងរងបิបត្តិផ្លូវចិត្តផងដែរគណៈការអង្គការសហប្រជាជាតិបានផ្ជាកោតថា ចំនួនប្រជាជននៅក្នុងពិភពលោកអាចកើនទៅដល់8កណ្ដោចសញ្ញា5000លាននាក់នៅឆ្នាំ2030ហើយនឹងបន្តកើនឡើងរហូតដល់9កណ្ដោចសញ្ញា7000លាននាក់នៅឆ្នាំ2050តែប្រទេសណាខ្លះដែលមានចំនួនប្រជាជនកើនឡើងច្រើនជាងគេ យោងតាមអង្គការសហប្រជាជាតិនៅឆ្នាំ2050ច្រើនជាង10កណ្ដាលនៃគํานានប្រជាធិបតេយ្យពិភពលោកនិងប្រមូលផ្ដុំនៅក្នុងប្រទេសចំនួន8បណ្ដោះគឺប្រទេសកុងហ្គោ, SSP, India, Nigeria, Pakistan, Philippines និងប្រទេសតង់សាណី។ នៅពេលដែលយើងនិយាយពីប្រទេសដែលប្រឈមទៅនឹងការមានចំនួនប្រជាជនច្រើនលើសកណៈការយើងក៏មិនគួរភ្លេចដែរថាមានប្រទេសខ្លះទូយ៉ាងដូចជាប្រទេសជប៉ុននិងកូរ៉េខាងត្បូងជាដើមកំពុងតែប្រួយបារម្ភរឿងអត្រាកំណើតទាបនិងចំនួនមនុស្សចាស់ច្រើនទៅវិញអញ្ចឹងថាតើយើងគួរប្រួយបារម្ភពីបញ្ហាមួយណាជាងប្រួយបារម្ភពីមនុស្សកាន់តែច្រើនឬក៏ការចាប់កំណត់ថ្មីដែលចេះតែមានតិចទៅនៅក្នុងບັນដាប្រទេសអភិវឌ្ឍមួយចំនួនហើយដែលប្រទេសអភិវឌ្ឍផ្សេងៗទៀតហ្នឹងក៏ជួបបញ្ហានេះផងដែរកានិកា មានហើយសូធាគណៈពេលដែលកំណើនប្រជាជនពិភពលោកបង្កើននឹងការព្រួយបារម្ភអំពីនិរន្តរភាពសង្គមនិងបរិធានមិនមែនគ្រប់ប្រទេសទាំងអស់ប្រឈមមុខទៅនឹងបញ្ហាប្រជាសាស្រ្តដូចគ្នានោះទេតំបន់កម្ពុជាអភិវឌ្ឍដែលមានអត្រាកំណើនខ្ពស់ប្រឈមទៅនឹងបញ្ហាចំនួនប្រជាជនច្រើនលឿនលប់ដូចជាបញ្ហាធនធាននឹងការបំពល់បរិធានជាដើមផ្ទុយទៅវិញប្រទេសអភិវឌ្ឍដែលមានអត្រាកំណើនទាបដែលនាំឲ្យមានការព្រួយបារម្ភផ្នែកសេដ្ឋកិច្ចដោយសារតែកម្លាំងពលកម្មធ្លាក់ចុះ ស្ំពៀតទៅលើសេវាសង្គមពីចំនួនប្រជាជនវ័យចំណាស់ការផ្លាស់ប្តូរបវរធម៌និងផលប៉ះពាល់ដែលអាចកើតមានលើសន្តិសុខជាតិចាក់ស្ដែងពិភពលោកកំពុងប្រែប្រួលយ៉ាងលឿនផងដែរពីការមានអត្រាកំណើតខ្ពស់ទៅរកអត្រាកំណើតទាបដែលបច្ចុប្បន្នប្រជាជនពិភពលោកចំនួន2/3កំពុងរស់នៅក្នុងបរិបទនៃអត្រាលទ្ធភាពមានកូនពលគឺកំណត់តិច្ចជាង2.1នាក់នៅក្នុងស្ត្រីម្នាក់នេះបងយងទៅតាមគេហៈតំពួរ displacement UNORG ដែលចេញផ្សាយពីទស្សនវិស័យចំនួនប្រជាជនពិភពលោកនៅក្នុងឆ្នាំ2022របស់អង្គការសហប្រជាជាតិនននៃការផ្សេងគ្នាទាំងនេះគូបញ្ជាក់ពីពីភាពចាំបាច់សម្រាប់គោលនយោបាយដែលស្របតាមតម្រូវការតាមមួយគត់របស់ប្រទេសនីមួយៗធ្វើឲ្យមានតលយៈភាពកំណើនប្រជាជននឹងការធ្លាក់ចុះតាមមានមយោបាយណាខ្លះតាមនិកាដើម្បីដោះស្រាយបញ្ហាចំនួនប្រជាជនលើសនេះ យោងតាមគេហទំព័រ illuminin.com បានឲ្យដឹងថាមជ្ឈបាយដ៏សំខាន់បំផុតមួយក្នុងការដោះស្រាយបញ្ហាប្រជាជនលើគឺតាមរយៈការធ្វើឲ្យប្រសើរឡើងនៅកាវិធីផ្នែកការគ្រួសារតាមរយៈការអប់រំមនុស្សអំពីផ្នែកការគ្រួសារការបញ្ជាកំណត់និងនីតិការកម្ណានប្រជាជននិងប្រធានបទពាក់ព័ន្ធផ្សេងទៀតដែលផ្ដល់លទ្ធភាពក្នុងការសម្ដែងចិត្តប្រកបដោយការជល់ដងអំពីសុខភាពបន្តពូជរបស់ពួកគេ។ មួយទៀតគឺការកែលំអប្រព័ន្ធសុខាភិបាលដើម្បីកាត់បន្ថយអត្រាមរណភាពទារកនិងកុមារយោងតាម계ហតំពัวដរដែលបានដឹងទៀតថានៅពេលដែលអំពងបណ្ដៃមានទំនុកចិត្តថាកូនរបស់ពួកគេនឹងរស់រៀនមានជីវិតពួកគេទំនងជាមានកូនតិចជាងមុនដែលរួមចំណែកដល់ស្ថិរភាពនៃចំនួនប្រជាជនការអភិវឌ្ឍសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសកំពុងអភិវឌ្ឍ ការលើកកំពស់ការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយនិរន្តរភាពនិងការកាត់បន្ថយភាពក្រីក្រក៏អាចជួយដោះស្រាយបញ្ហាប្រជាជនលឺដោយប្រយោលផងដែរចាស់ស្ដိုင်းនៅពេលដែលបុគ្គលម្នាក់ៗទទួលបានឱកាសការងារកាន់តែប្រសើរនូវលើកកំពស់ជីវភាពរស់នៅពួកគេមានទំនោរទៅរកគ្រោះសាទុយតូចកលការមួយទៀតដែលប្រទេសចិនធ្លាប់អនុវត្តក៏បន្តែបានដក់ចែងវិញគឺការកំណត់ការមានកូនមិនឲ្យលើសពី2នាក់ជាដើមក្នុងអំឡុងពេលនៃការកាន់លាំងខ្លាំងនៃចំនួនប្រជាជន គណៈកម្មការខ្ញុំសូមបិទវគ្គសន្និសីទនេះជាមួយនឹងសំណួរចុងក្រោយយើងនិយាយច្បាស់មែនទែនហើយពីគុណវិបត្តិនៃគណនេយនប្រជាជនដែលចេះតែមានចំនួនច្រើនទៅក៏ប៉ុន្តែថាតើមានគុណសម្បត្តិអីខ្លះដែរប្រសិនបើបបប្រទេសមួយមានចំនួនប្រជាជនកាន់តែច្រើន ចះប៉ុណ្ណេះសធាបឯកតាមការស្រាវជ្រាវថ្មីៗបានបង្ហាញលទ្ធផលថាប្រទេសដែលមានប្រជាជនច្រើនតំណងជានិមិត្តគុណសម្បត្តិច្រើនជាងសម្រាប់កំណើនសេដ្ឋកិច្ចនៅរយៈពេលវែងកាលណាចំនួនមនុស្សកាន់តែច្រើនហើយមនុស្សខំធ្វើការម្នាក់បន្តិចម្នាក់បន្តិចកាន់តែច្រើននោះសេដ្ឋកិច្ចបូកជារួមនឹងមានទំហំកាន់តែធំ ប្រសិនបើស្ថិតនៅក្នុងស្ថានភាពដែលពិភពលោកมันសូវមានការដោះដូរពាណិជ្ជកម្មអន្តរជាតិប្រទេសដែលមានប្រជាជនច្រើនគឺជាប្រទេសដែលមានទីផ្សារធំបំផុតហើយបើធៀបនឹងប្រទេសផ្សេងៗប្រទេសនោះក៏នឹងមានឱកាសច្រើនផងដែរសម្រាប់ជំរុញការអភិវឌ្ឍសេដ្ឋកិច្ចតាមរយៈការដោះដូរពាណិជ្ជកម្មក្នុងស្រុកនិងការអភិវឌ្ឍជំនាញនយកម្ម ត្រង់នេះសំដៅដល់ស្ថានភាពដែលមនុស្សម្នាក់ៗឬក៏មួយក្រុមបដោតទៅលើរឿងឯកតេ chn ាមួយហើយឲ្យឲ្យវាបានផលល្អនឹងច្រើនបំផុតដើម្បីដោះដូរជាមួយនឹងអ្នកផ្សេងការសិក្សាខាងលើដឹកនាំដោយសាស្ត្រាចារ្យល្បីៗនៃសាកលវិទ្យាល័យ Princeton សាកលវិទ្យាល័យ Southern Methodist និងវិជាស្ថានស្រាវជ្រាវ CREI <laughs> នឹងបានប្រាស្រ័យតន្តន័យស្រាវជ្រាវអំឡងរយៈពេលរាប់រយឆ្នាំក៏បានបញ្ជាក់ថានៅក្នុងរយៈពេលវែងកម្ពុជាសេដ្ឋកិច្ចពឹងអាស្រ័យយ៉ាងចំបងទៅលើការអភិវឌ្ឍក្នុងភាររិកចំណារនៃបច្ចេកវិទ្យាហើយប្រទេសដែលមានប្រជាជនច្រើនមានគុណសម្បត្តិចរាងជាប្រទេសទို့ទោចក្នុងការអភិវឌ្ឍរោគរបបកម្ហុយបច្ចេកវិទ្យាថ្មីៗពីព្រោះតែប្រក្រតីបានពីរបបកម្ហុយថ្មីៗទាំងនោះមានចរាងជាប្រទេសធំធំ ការស្រាវជ្រាវបានភ្ជាប់ជាមួយនឹងឧទាហរណ៍ពពាន់ទៅនឹងការអភិវឌ្ឍរបស់ក្រុមហ៊ុនបច្ចេកវិទ្យាចិនគឺក្រុមហ៊ុន Huawei ចੰិនជាប្រទេសដែលមានប្រជាជនច្រើនបំផុតនៅលើពិភពលោករហូតដល់មួយក្បៀស3000លាននាក់ទោះក្រុមហ៊ុន Huawei មិនអាចលក់បច្ចេកវិទ្យាខ្លួនទៅឲ្យណណាតែបើប្រជាជនចិនម្នាក់ៗចំណាយតែ1ដុល្លារនៅក្នុងមួយថ្ងៃសម្រាប់ផលិតផលណាមួយរបស់ Huawei នោះក្រុមហ៊ុនអាចស្វែងរកប្រាក់ចំណូលបានជាងមួយក្បៀស3000លានដុល្លារនៅក្នុងមួយថ្ងៃផងដែរអរគុណការនិកាជួបគ្នានៅក្នុងអាកាសក្រោយចាសសូមអរគុណ លោកនាយចទីគោរពកម្មវិធីអប្សរាទស្សនាយបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំរុសធាអ្នកដឹកនាំកម្មវិធីនិងក្រុមការងារសូមអរគុណនិងសូមគោរពលា